Austria. ខ្ញុំកំពុងសំឡាងប្រពុរុងទីហើយដើម្បីជួយរង្វាន់ពិសេសពលកម្លាំងពុស្រងនៃខេត្តស្មោកគូមអាចជួយគូមប្រុសបងបងជួយជាដែរចត្រាទេស្រីបងអុយគុណវល់ឡារ៉ាបងអារម្មណ៍ខ្ញុំមិនដែរបារម្ភថាខ្ញុំទៅវិញមិនទេបងមកចំណាយលុយប្រមាណដែរបាទឆ្នាំមកមកប៉ុនឡានេះ2500ដែរយើងជួយជាដែរមើលទៅខ្ញុំថាខ្លាចដែរគ្រប់គ្រងបានលុយមកគ្រប់ថ្លៃដែរគេទេខ្ញុំថាតែចង់មកតែមកប៉ុនហ្នឹងឬក៏ចង់ឲ្យមកមើលដល់ម
Stronger and longer. Time for